ไอ้ดำบันเดทฮุนมาแน่ตำนางดอกฟุกฟูสำนักอากาศมหาสนาปไดในจูฮุนไซน์หนึ่งสำนักกระเตประธบันเดทขนองปีที่สัมพูสมัตพอลเนียหนึ่งสายสลับเปรียสกุลบรีในขนองวัดทอมแอบิปัสนารามให้วัดตาเพนថ្ងៃទី16ខែមីនាឆ្នាំ2023សូមចូលរួមអបអរសាទរនិងអនុមោទនាត្រេកអរចំពោះសមិទ្ធផលជាច្រើនដែលកើតមានឡើងក្នុងទីអារាមដ៏ចំណាស់ក្នុងរាជធានីភ្នំពេញជាមួយនឹងអាយុកាលប្រមាណជាង190ឆ្នាំដោយសមិទ្ធផលទាំងនេះបានកើតចេញសិល្បៈនៃការចែករំលែកដ៏ពិសិដ្ឋរបស់ខ្មែរដែលកំពុងត្រូវបានបន្តប្រកាន់ភ្ជាប់និងប្រណិប័តយ៉ាងទូលំទូលាយដោយសារឱកាសនៃសុខសន្តិភាពនិងស្ថិរភាពព្រមជាមួយនឹងជីវភាពតែប្រសើរទូធារបស់ប្រជាពលរដ្ឋវឌ្ឍនភាពនេះក៏មិនអាចកាត់ផ្តាច់បានពីការបង្កលក្ខណៈគ្រប់បែបយ៉ាងរបស់រដ្ឋាភិបាលក្រសួងធម្មការនិងសាសនាអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងក្រុមការងារចុះជួយមូលដ្ឋានគ្រប់យន្តការដែលបានយកចិត្តទុកដាក់ក្នុងការបំពេញភារកិច្ចបម្រើជាតិនិងប្រជាជនសាសនាមានឥទ្ធិពលសកម្មនៅក្នុងសង្គមជាតិនិងសង្គមគ្រួសារក៏ដូចជាចំពោះបុគ្គលម្នាក់ម្នាក់ការកើនឡើងនៃចំនួនប្រជាពលរដ្ឋដែលគោរពប្រណិប័តសាសនាអាចជួយកាត់បន្ថយនៅបញ្ហាអវិជ្ជមាននានាក្នុងសង្គមពង្រឹងភាពសុខដុមរមនាក្នុងគ្រួសារនិងចូលរួមចំណែកដល់ការអភិវឌ្ឍធនធានមនុស្សក្នុងន័យនេះទំនាក់ទំនងជិតស្និទ្ធរវាងការអប់រំផ្នែកសាសនានិងផ្នែកវិទ្យាសាស្ត្រចាំបាច់ត្រូវដើរទន្ទឹមគ្នាដើម្បីធានាបាននូវការផលិតមូលធនមនុស្សគ្រប់ចំនួនរបស់កម្ពុជាប្រកបដោយចំណេះដឹងជំនាញនិងគុណធម៌ជាប្រយោជន៍ដល់ប្រទេសជាតិក្នុងការរក្សាបាននូវភាពឯករាជ្យម្ចាស់ការលើគ្រប់វិស័យនិងឈានទៅប្រកួតប្រជែងទាំងក្នុងកម្រិតតំបន់និងសកលលោករាជរដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចតេជោជាប្រមុខបានបដិញ្ញាបន្តកសាងនិងអភិវឌ្ឍប្រទេសឲ្យបានកាន់តែរីកចម្រើនរុងរឿងទាំងក្នុងវិស័យសាសនានិងផ្នែកអាណាចក្រតាមរយៈការខិតខំកែលម្អរាល់ចំណុចខ្វះខាតព្រមទាំងពង្រឹងនិងពង្រីកអន្តឈប់ឈរនៅសមិទ្ធផលវិជ្ជមានឲ្យបានច្រើនបន្ថែមទៀតសម្ដៅដឹកនាំនាវាកម្ពុជាឆ្ពោះទៅកាន់ភាពរុងរឿងសម្បូរសម័យគ្រប់ចំនួនតរៀងទៅ